បាទសួស្តីបងប្អូនអោកនេះក្នុងវីដេអូនេះខ្ញុំបង្ហាញបងប្អូនពីពពរនៃការបើកពាណិជ្ជកម្មនៅលើទូរស័ព្ទដៃហើយការប្រើនេះគឺខ្ញុំប្រើនៅលើ iPhone បាទដែលពីមុនគឺយើងធ្លាប់តែឃើញខ្ញុំប្រើ Android ឥឡូវខ្ញុំសាកល្បងប្រើជាមួយ iPhone បាទរៀនលេងតិចតិចបាទ អកលអញ្ចឹងគឺការបើកវិកម្មគឺយើងអាប់ឡូតតាម YouTube app ឬក៏អាប់ឡូតតាម YT Studio ក៏បានដែរបច្ចុប្បន្នណាបាទ YouTube app ក៏យើងធ្លាប់ដឹងហើយបែបប៉ុនការអាប់ឡូតវីដេអូគ្រាន់តែចុចវីដេអូខ្លိုင်းនេះមកបាទហើយយើងចុចអាប់ឡូតខ្លိုင်းនេះបាទចុចអាប់ឡូតខ្លိုင်းនេះមកហើយយើងរើសវីដេអូដែលយើងចង់អាប់ឡូតបាទហើយយើងចុច Next បន្តទៀតតទៅហើយយើងគ្រាន់តែដាក់ Channel ជើងមួយមកបាទអូខេ Q&A អញ្ចឹងមក Question Question and answer អូខេចឹងយើងដាក់ឡាញនេះ private ណាសម្រាប់អ្នកដែលមាន monetize សូមដាក់ private មូលហេតុអីឲ្យពាណិជ្ជកម្មចូលឲ្យអស់សិនបាទហើយវាឆែកវីដេអូយើងមានបញ្ហាអត់ spam អឺសំតោចាញ់លឿងឬមិនលឿងខុសគោលការណ៍គេអត់ចឹងណាបាទចឹងយើងដាក់ private សិនមកកុំខ្លាចបាទដាក់ private សិនមកហើយចុចដានមកយើងចុច upload ទៅបាទហើយអ្វីផ្សេងទៀតបងប្អូនចេះហើយ โอเคឥឡូវខ្ញុំបង្ហាញមួយទៀតពាក់ព័ន្ធនឹងការបើកមិជ្ជកម្មនៅក្នុង YT Studio យើងចុចកន្លែង YT Studio ហ្នឹងមកហើយយើងចូលមកកាន់កន្លែង Content នេះបាទកន្លែង Content នេះហើយយើងចូលទៅកាន់វីដេអូរបស់យើងនេះអាវីដេអូនេះបើកដុល្លារកើទេបាទបើយើងផុស public មកអត់មានមិជ្ជកម្មទេអញ្ចឹងយើងចូលទៅកាន់កន្លែងហ្នឹងយើងចុច edit កន្លែងនេះមកចុច edit វីដេអូបាទចុចបីគ្រាប់ទូទុយហ្នឹងហើយចុច edit វីដេអូកន្លែងនេះមកតទៅមកទៀតយើងចូលកន្លែងនេះយកថា អនបាទដោពីអ so, ោមកអនវិញបាទអាហ្នឹងទៅបិទបើកនិកម្មសំតោះបាទចាំថាអត់ចេះប្រើមែនបាទអនហើយយើងថយមកវិញអរនេះអញ្ចឹងយើងអនណាមក Tyson on បន្ទាប់មកទៀតយើងអាចចុចកន្លែង private នេះទៅជា public វិញមកបាទតែប៉ុណ្្នឹងមកយើងចុច back ថយហើយយើងចុច save ពេលនោះគឺយើងវីដេអូយើងដាក់ប្រតិកម្មបានហើយ OK អរគុណច្រើន